អូនមកចូលមកកាន់វត្តឃើញដើមអំពិលឡងធំមកអំពិលនេះគឺបើសិនខ្ញុំជឿជាក់ថាមានបញ្ញាក្អែកលើនេះបញ្ញាក្អែកអំពិលហើយក្នុងដើមនេះខ្ញុំជឿជាក់ថាមានក្លឹមច្រើនដែរដើមអំពិលនេះធំណាមិនតូចហើយទីនេះគឺក្បែរនេះគឺអ្នកតាឡងឡងមើលទៅអូហូមកអូនមើលតើកូនចៅសំថតតិចបាទខ្ញុំអត់ស្គាល់ពានាមលោកតាទេបាទមិនឈ្មោះអីហើយនៅវត្តនេះក្បែរនៅផ្លូវជាតិ3ក្បែរផ្លូវរថភ្លើងដឹងថាវត្តស្អីទេខ្ញុំចូលមកខ្លងទ្វារដាក់ចំណងជើងសោះឃើញលោកតាមកកាន់ដបងខ្មៅងើមានឡងធំហើយដបងអូហូហើយໄຟពិសេសគឺមានដើមអំពិលនឹងមានរន្ធប្រហិញប្រហោងមានសัตว์នៅវ៉ាវនេះគេហៅថាដើមអំពិលអ្នកតាហើយនោះនៅលើមានក្លំមានបាក់មានអីវ៉ាវអស់សំខ្ញុំថតសុំមុនថតសុំហ្នឹងមានចាំអត់អីផ្ដាស់មកមើលកពីកពក់ច្រើនណាស់ណាមានកូនលួងមានអីចឹងទៅក្លំបើយកបានក៏ល្អដែរបងប្អូននេះមានក្លំនេះតើតាឲ្យចឹងនេះក្លំអំពិលហ៎វ៉ាវអស់សបកច្រឡំមានប្រហោងថាប្រហោងក្នុងចូលមិនបានទេអត់មានរន្ធធ្លុះធ្លាយើងយកបានផងក្បាលនេះមានស្រះទឹកទៀតនេះគឺជាកន្លែងបរមបរាដូនតាយើងនៅអូហូនេះបងប្អូនថកបរាថកបរាទៀតណាឲ្យគេយកមកចោលស្ដាយមែនទេនេះអូថ្មហ៎អីស៊ីម៉ង់ហ៎ដូចជាមិនមែនស៊ីម៉ង់ស៊ីម៉ង់ម៉ាធំណាស់បងប្អូនដើមអំពិលអ្នកតាអីអូយអូយកំចៅសំតុកដើមអំពិលអ្នកតាវាច្រើនມັນខ្វះទេបងប្អូនបញ្ញាក្អែកក៏មានដែរបើថាក្នុងវត្តយើងអាចហិនលុកលុយហ្នឹងត្រូវក្បាលមួយប៉កអត់ទេខ្ញុំសូមអរគុណលោកតាឯប៉ុណ្ណឹងឯងកំចៅសូមអរគុណឯងកំចៅសំតុកវិញឯងក្នុងទីវត្តអត់ស្គាល់ទេនៅវត្តស្អីគេជីកាត់ទៅជីកាត់ច្រើនដងតែតែអានចូលម្លេះបងប្អូនមកដើមអំពិលក្នុងវត្តដើមអំពិលអ្នកតាហើយមកនៅវត្តនោះមួយក្លឹម7នឹងពួនហ្នឹងយ៉ាងម៉េចហើយតើតាមើលទៀតផងហើយគេយកបាត់ហើយមិនទៅងើលើមានមេឃបាក់មេឃអីហ្នឹងដើមចេះយីមិនឲ្យឡើងទេកន្លែងអ្នកតាលោកនៅអញ្ចឹងយើងឃើញឡើងផ្ដេសផ្ដាសត្រូវហើយហ្នឹងហើយនៅលើមានក្លឹមមានប្រហោងមានពួនលោកខ្វេះលោកកាយបើចង់បានយើងអាចធូកសុំទៅអនុញ្ញាតគាត់ទៅឡើងទៅយើងឡើងផ្ដេសផ្ដាសអត់បានទេកន្លែងក្នុងវត្តទៀតមានដើមអំពិលឡងធំហើយមានអតាឡង2អង្គមិញរូបតំណាងហ្នឹង2អង្គខ្ញុំជឿជាក់ថាមានបញ្ញាក្អែកមកទេក៏ដើមស្វាយចំវិលនេះគឺសត្វតាបញ្ញាក្អែកដើមស្វាយចន្ទរំដើមអំពិលនៅរាប់រយឆ្នាំតែមិនធម្មតាទេបាទអរគុណ